ស្របពេលជិតដល់ថ្ងៃបោះឆ្នោតលោកជូបៃដិនសន្យាចែកវ៉ាក់សាំងកូវីដ -19 ដោយមិនគិតថ្លៃប្រសិនបើលោកជាប់ឆ្នោតឱកាសពិសេសឱកាសពិសេសពីហាងលុបម៉ូតូដុកកំភៈហាងលុបម៉ូតូយើងខ្ញុំមានទាំងលុបម៉ូតូថ្មីមួយតាំងនិងមានសេវាកម្មបងរំលស់ម៉ូតូគ្រប់ប្រភេទដោយមិនមានប្រកក់ដែលមានអាស័យដ្ឋានតាមបណ្ដោយផ្លូវវិញស្រេងនៅខាងលិចភ្នាគីកាណាដា100ម៉ែត្រទំនិញតំណងទូរសាពលេខ 012 800 404 031 331 11 13 096 655 77 75យើងតាមការចិញ្ចែងផ្សាយដល់ទីភ្នាក់ងារបព័រមានចិនស៊ុនហួរនារសៀលថ្ងៃសៅរ៍ទី24ខែតុលាឆ្នាំ2020បានឲ្យដឹងថាការយុទ្ធនាការរិះគន់អឹតឈុបឈរលោកដូណាល់ត្រាំអំពីភាពបរាជ័យក្នុងការគ្រប់គ្រងវិបត្តិ COVID-19 បៃកជនប្រធានាធិបតីតំណាងគណៈបកប្រជាធិបតេយ្យលោកជូបៃដិនក៏បានបោះជំហានថ្មីមួយទៀតដែលក្នុងនោះខុសណាគឺលោកបានសន្យាថានឹងចែកចាយវ៉ាក់សាំងកូវីដ19ជូនដល់ប្រជាជនអាមេរិកទូទាំងអស់តាមម្ដងដោយឥតគិតថ្លៃឬភាសាអង់គ្លេសហៅថា free នោះលោកជូបៃដិនបានថ្លែងនៅក្នុងយុទ្ធនាការស្វែងរកសម្លេចឆ្នោតនៅក្នុងទីក្រុង Wilmington រដ្ឋ Delaware នៅថ្ងៃសប្តាហ៍នេះយ៉ាងដូចនេះថា នៅពេលដែលយើងមានវ័សាំងប្រកបដោយប្រសិទ្ធភាពនិងសុវត្ថិភាពហើយនោះយើងក៏ដល់ពេលដែលត្រូវចែកទៅគ្រប់គ្នាដោយមិនគិតថ្លៃដែរអ្នកត្រូវបានធានាសុវត្ថិភាពហើយជាមួយគ្នានេះនោះដែរបកជនប្រធានាធិបតីវ័យ77ឆ្នាំរូបនេះបានវាយប្រហារបន្តែមទៀតទៅលើលោកដុលណាត្រាំយ៉ាងដូចនេះថាកូវីដ -19 កំពុងបំផ្លាញអ្វីៗជាច្រើនដែលយើងមិនធ្លាប់ជួបប្រទេសនោះឡើយនៅក្នុងប្រវត្តិសាស្ត្រថ្មីថ្មីនេះហើយវាក៏មិនធ្លាប់បង្ហាញសញ្ញាធរចុះនៅឡើយដែរវីរុសនេះបានប្តាច់ជីវិតប្រជាជនយើងជាង22300000ហើយហើយនឹងកំពុងកានឡើងស្ទើគ្រុបរដ្ឋទាំងអស់ជាង8ខែមកនេះយើងបានដាល់ឆ្លងកាត់វិបត្តិហើយប្រធានាធិបតីលោកត្រាំនៅតែមិនធ្លាប់មានផែនការក្នុងការដោះស្រាយនៅឡើយ សាធារណរដ្ឋអាមេរិកបានធ្វើការបោះឆ្នោតប្រធានាធិបតីថ្មីនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ដែលនៅសល់តែ11ថ្ងៃទៀតប៉ុណ្ណោះពេលវេលានៅអាមេរិកទូម្បីជាយ៉ាងណាក៏ដោយគឺត្រឹមថ្ងៃសុក្រសប្តាហ៍នេះពលរដ្ឋអាមេរិកជាង50លានអ្នកហើយបានទម្លាក់សម្លឹកឆ្នោតរបស់ពួកគេមុនការកំណត់ខណៈអ្នកជំនាញជឿជាក់ថាចំនួនអ្នកចូលរួមបោះឆ្នោតក្នុងអាណត្តិនេះគឺនឹងមានអត្រាខ្ពស់ជាប់កំណត់ត្រាថ្មីមួយបើតាមលោក Michael McDonald អ្នកជំនាញខាងបោះឆ្នោតមុនកាលកំណត់មកពីសាកលវិទ្យាល័យ Florida ប្រជាជនអាមេរិកយ៉ាងហោច52លាននាក់នឹងបោះឆ្នោតមុនពេលកំណត់តាមរយៈការបោះឆ្នោតមួយដ ਾਇ ផ្ទាល់និងតាមប្រៃសណី11ថ្ងៃមុនថ្ងៃបោះឆ្នោតជ្រើសរើសប្រធានាធិបតីលោក Donald Trump និងលោក Joe Biden ចូលមកដល់លោក Michael Donald បានបញ្បន្ថែមថាចំនួនស្មើនឹង22%នៃអ្នកដែលមានសិទ្ធិនឹងចូលឈ្មោះបោះឆ្នោត ហើយដែលនឹងជំរុញឲ្យអ្នកចូលរួមបោះឆ្នោតនឹងកើនលើ60%បើធៀបទៅនឹងការបោះឆ្នោតកាលពីអាណត្តិមុនគូជំរាបជូនថាបើតាមការស្ទង់មតិជាច្រើនលោកបៃដិនមានឱកាសជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកច្រើនជាងលោកត្រាំទោះជាយ៉ាងណាលោកត្រាំបាននិយាយវិញថាការស្ទង់មតិទាំងអស់នោះហាក់ដូចជាមើលស្រាលការគ្រប់គ្រងចំពោះលោកពេកដោយលោកបានគូបញ្ជាក់យ៉ាងដូចនេះថា ខ្ញុំគិតថាយើងកំពុងនាំមុខនៅក្នុងរទិ៍ចរាចរណ៍ដែលអ្នកទាំងអស់គ្នាមិនបានដឹង។ឱកាសពិសេសឱកាសពិសេសពីហាងលុបម៉ូតូដុកកំភៈ។ហាងលុបម៉ូតូយើងខ្ញុំមានទាំងលុបម៉ូតូថ្មីមួយតាំងនិងមានសេវាកម្មបងរំលស់ម៉ូតូគ្រប់ប្រភេទដោយមិនមានប្រកក់។ដែលមានអាស័យដ្ឋានតាមបណ្ដោយផ្លូវវិញស្រេងនៅខាងលិចភ្នាគាកាណាដា100ម៉ែត្រទំនិញតំណងទូរស័ព្ទលេខ012 800 404។ 0331 331 11 13 096 655 77 75